ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាតំណែងបន្ទាន់ខ្លាំងអតីតៈជើងខ្លាំងក្នុងវិស័យប្រដាល់គុនខ្មែរលោកគ្រូអេពូថងវិជ្ជមានកូវីដ-19ហើយកំពុងតែចាប្រិយមិត្តខ្លះបានជម្រាបហើយថាអតីតៈជើងខ្លាំងក្នុងវិស័យប្រដាល់គុនខ្មែរលោកគ្រូអេពូថង បានកំពុងសម្រាប់ព្យាបាលជំងឺកូវីដ-19នៅពហុកីឡាឋានជាតិអូឡាំពិកបន្ទាប់ពីលោកបានធ្វើតេស្តឃើញវិជ្ជមានកូវីដ-19លោកគ្រូអេពូថងក៏បានមានជំងឺប្រចាំកាយផងដែរដូចជាលើសជាតិអាស៊ីតខ្លាញ់រំបេះដូងសម្ពាធសរសៃបេះដូងនិងលើសជាតិស្ករ ក្រោយពីបានធ្វើតេស្តរកឃើញវិជ្ជមានក្រុមគ្រូពេទ្យក៏បានរៀបចំបញ្ជូនលោកមកសម្រាប់ព្យាបាលនៅមជ្ឈមណ្ឌលជំងឺកូវីដ-19នៅពហុកីឡាឋានជាតិអូឡាំពិកដោយថ្ងៃទី1លោកមានអាការៈធ្ងន់ធ្ងរដោយមានជំងឺប្រចាំកាយផងនោះដោយមានការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យនៅថ្ងៃបន្ទាប់រហូតដល់ថ្ងៃទី16ខែកក្កដាឆ្នាំ2021នេះ លោកគ្រូអេពូថងបានធូរស្រាលច្រើនយ៉ាងណាមិញជំងឺចាស់លោកគ្រូអេពូថងបានរើឡើងរហូតត្រូវបញ្ជូនទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនិងរកឃើញវិជ្ជមានកូវីដ-19លោកមិនបានប្រស្រ័យតាក់ទងជាមួយកូនសិស្សបងប្អូនកូនក្មួយនោះទេតែចំពោះភរិយារបស់លោកគ្រូបានធ្វើតេស្តជាច្រើនលើក មកហើយសតតែទទួលបានលទ្ធផលអវិជ្ជមានពុំមានឆ្លងពីស្វាមីឡើយចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា